បាទជំរាបសួរដល់ទស្សនិកជននៅក្នុងសង្គមបណ្ដាញ Facebook បាទខ្ញុំបាទទេពតូឡានៅថ្ងៃនេះបានបង្ហាញនៅវត្តមានចំពោះคลิปថ្មីមួយទៀតហើយពាក់ព័ន្ធទៅនឹងជំងឺ stroke ឬក៏ហៅថាជំងឺស្លាប់ពោជំនាញខ្លួនបាទអញ្ចឹងជំរាបសួរលោកគ្រូបាទជំរាបសួរហើយលោកគ្រូមានឈ្មោះអីដែរអ៊ំឈ្មោះនៅដារិតនៅដារិតបាទដារិតណានៅដារិតបាទតាមព័ត៌មានបង្ហាញមកផ្ទាល់ថាតាមប្រវត្តិជំងឺលោកគ្រូណាលោកគ្រូអាចរៀបរាប់ចំពោះបងប្អូនបានទេតើតទៅបញ្ហាលោកគ្រូផ្ទាល់បាទជៀបធំអ៊ំសូមជម្រាបសួរក្នុងសង្គមអ្នកក្នុងសង្គមបណ្ដាញ Facebook បាទអ៊ំជាសមាជិកសិល្បករនៃក្រុមតន្ត្រីពណ៌ស្វាយអូដែលប្រគំនៅពោបាយ័នសមាជិកក្រុមតន្ត្រីពណ៌ស្វាយតន្ត្រីពណ៌ស្វាយអូសត្វតែរៀមច្បងបាទលោកគ្រូគ្រូជើងចាស់ណាបាទអញ្ចឹងខាងសិល្បករទៀតសិល្បករបាទបាទហើយចុះលោកគ្រូយ៉ាងហិចបានទៅជាមានបញ្ហាអញ្ចឹងដែរលោកគ្រូប្រាប់អ៊ំគឺដំបូងអ៊ំក៏សាមើលឈាមមើលដែរតែកាលណារយៈពេលនោះអ៊ំខានបាទរវល់ការងារពេកអ៊ំខានមើលដែរបាទអាពេលដែរក្រោយពេលអ៊ំធ្វើការអ៊ំមកសម្រាកមកផ្លិតតែចាប់ដល់ងឹតមុខងឹតមុខក៏ដូរស្រឹបទៅដឹងខ្លួនឡើងវិញងើបលេងកើតបាទបាទដៃជើងងើបលេងកើតដៃជើងកម្លាំងលេងបានបាទតែពេលហ្នឹងកូនក៏នាំយកអ៊ំយកទៅមន្ទីរពេទ្យដល់មន្ទីរពេទ្យមើលទៅមើលឃើញធ្ងន់ធ្ងរពេកក៏បញ្ជូនអ៊ំទៅថៃបញ្ជូនទៅថៃហ្នឹងតែមុននឹងដល់មន្ទីរពេទ្យមុនបញ្ជូនទៅថៃហ្នឹងក្មួយបងអ៊ំក៏ស្គាល់ក៏អ្នកលក់ឆ្នាំឆ្នាំនេះចាបាទព្រាមបាទព្រាមមិនស្អីហ្នឹងហើយណាបាទហកយកអ៊ំសាក់របស់មើលព្រាមព្រាមក៏ឡាចាប់ដល់អ៊ំដល់ថៃអ៊ំក៏យកឆ្នាំតាមដែរអ៊ំប្រើវិធឆ្នាំហ្នឹងក្នុងរយៈពេលមួយថ្ងៃដំបូង2ថ្ងៃដំបូងបន្ត2ថ្ងៃ3ថ្ងៃក្រោយមកអ៊ំដល់ស្រុកខ្មែរវិញក្រោយការព្យាបាលនៅថៃមកក៏អ៊ំក៏ប្រើឆ្នាំរហូតដល់រយៈពេលមួយខែកន្លះអញ្ចឹងសូមកាត់លោកអ៊ំតិចមុននឹងលោកអ៊ំអញ្ជើញទៅខាងប្រទេសថៃលោកអ៊ំបានសម្រាកនៅពេទ្យពេទ្យខ្មែរយើងប្រហែលថ្ងៃដែរបានមួយយប់ដែរបានមួយយប់ទេបាទហើយក៏បងប្អូននៅខាងកូនក្មួយលោកអ៊ំនោះក៏បញ្ជូនទៅថៃណាតែគាត់ជួនគឺខាងគាត់បានស្គាល់ក្មួយផលិតផលនេះយកមកឲ្យដែរណាក្មួយហ្នឹងគេយកឲ្យមកប្រើប្រាស់បាទព្រៀមព្រៀមហ្នឹងណាបាទបាទយកមកប្រើប្រាស់ដល់ថៃជាបាបដែរប្រាឆ្នាំនេះបដែរបាទបាទអរគុណអញ្ចឹងពាក់ព័ន្ធទៅនឹងបញ្ហាលោកអ៊ំនោះគឺលើឈាមនោះកន្លងមកលើលើឈាមហើយចុះលោកអ៊ំទៅមន្ទីរពេទ្យនោះគឺគេប៉និតឃើញពីយ៉ាងម៉េចដែរពេលដែលទៅជាបញ្ហាស្លាប់យើងខ្លួនត្រង់ពេទ្យព្រឹងគេចាប់ដើមគេមើលសាស្ត្រថ្មីគេចាប់ដើមថតមើលឈាមមើលស្អីហើយរហូតគេមើលកម្រាស់ឈាមដែលយើងកក់នៅក្នុងសរសៃឈាមក្បាលហ្នឹងណាបាទវាមានកម្រាស់ហើយជាង4 សង់ទីម៉ែត្របាទបាទជាង4សង់ទីម៉ែត្របាទវិញចងាយឡើងបាទអញ្ចឹងក៏ជីវិតលោកអ៊ំក្នុងដំណាក់កាលនេះគឺជួបបញ្ហាគ្រោះថ្នាក់ខ្លាំងមែនទែនមុនប៉ះ4សង់ទីម៉ែត្រដល់ថាពេលថ្ងៃគេថាផលិតភាពជាបានគឺប្រើពេលយូរបាទត្រូវហើយបាទចាប់ពី1ឆ្នាំកន្លះឡើងទៅបាទបាទត្រឹមត្រូវបាទហើយដល់ពេលគេផលិតអ៊ំក៏សម្រាប់ពេលបាន2យប់បាទ2យប់គេមកគេឲ្យឆ្នាំលេបមួយខែកន្លះហើយយើងមកយើងត្រឡប់មកស្រុកខ្មែរវិញលេបឆ្នាំផងលេបផងលេបឆ្នាំនេះលេបផងនេះបាទបាទ Pharmacy នេះលេបទៅគាត់មកដល់គាត់ចាប់ដើមប្រើបានតែមួយទឹកអ៊ំចាប់ដើមដើរបានមួយសប្តាហ៍មួយសប្តាហ៍
វ៉ាវដើរបានហើយអ៊ុំក៏ចាប់ដាក់ហាត់ប្រាណនេះអាប្រហាត់ប្រាអ៊ុំនៅនៅឡើយឲ្យអាក្មួយនោះវាយអ៊ុំពទាញចាប់ដើមដៃកម្លាំងបាយដៃនេះគឺអ៊ុំហាត់ដៃនឹងហ្មងដៃដល់កម្លាំងដៃឆ្វេងងាប់អញ្ញាញឆ្វេងអញ្ញាញឆ្វេងអូតាំងពីភ្នែកតាំងពីមាត់នេះមាត់ក៏មិនដល់ដល់ល្អស្រួលបាទនៅឡើយទេបងប្អូនរហូតដល់មកជំនាញខ្លួនមកជំនាញខ្លួនតាំងចឹងកាត់លអ៊ុំតិចបានមួយសប្តាហ៍អាចកម្លាំងបានកម្លាំងបានហើយអ៊ុំដើរបានទៀតដើរបានទៀតណាតែពេលភ្នែកនេះលអ៊ុំដើរបានទេដើរបានខ្សែគេខ្សែសុំបើថាដៃទីតែខោពេលតែអាចបានគឺដៃទៅពេលអាចគឺប្រពន្ធគ្រូសាចាប់ពីនៅឡើងពាក់អាវបាទបាទអញ្ចឹងអរគុណលោកអ៊ំបានលើកឡើងនេះអញ្ចឹងលោកអ៊ំដូចជាមានរូបទស្សនវិជ្ជាដើមនៅមានដែរទេលោកអ៊ំមាននៅមាននៅមាននៅក្នុងកោខ្ញុំទស្សនវិជ្ជានឹងឃើញច្បាស់អំពីដំណើរនៃទស្សនវិជ្ជាដែលលោកអ៊ំមានបញ្ហានៅក្នុងមុននឹងជុំសុភានេះគេលោកបងប្អូនអត់ជឿថាគាត់បាននិយាយឲ្យមកលើកនេះគ្រាន់តែការសំដាយឬអីមិនមែនទេណាតែឃើញផ្កាដើមបាទនៅពេលដែលលោកអ៊ំគាត់ឈឺហើយខ្ញុំបាត់បានជំរាបលោកអ៊ំទៀតដល់ឈ្មោះលោកអ៊ំគឺមានបច្ចុប្បន្នហើយបច្ចុប្បន្នអ៊ំ66 67ឆ្នាំអូបាទចិត្តក្បែរចិត្តហើយបាទអញ្ចឹងលោកអ៊ំបានទៅពេទ្យហើយបានលាប7មួយសប្តាហ៍មួយសប្តាហ៍គុណគឺដើរបានហើយចុះលោកអ៊ំមកដល់ទីនេះប្រើអស់ប្រហែលខ្លងហើយមកដល់សងឯងអ៊ំប្រើវារយៈពេល1ខែកន្លះហ្នឹងចូលទៅ2ខែហើយ2ខែអ៊ំប្រើអស់4ខ្លង4ខ្លងចិត្ត2ខែណាបាទបាទហើយដល់ពេលនេះក៏ដល់កាត់ដល់ពេលកំណត់ដល់ពេលទៅអត់ត្រឡប់ទៅជួបពេទ្យវិញបាទដល់ពេលកំណត់ដែលទៅជួបពេទ្យនៅប្រទេសថៃនៅប្រទេសថៃនៅម្ដងទៀតបាទបាទដល់ពេលអ៊ំទៅម្ដងទៀតគឺអ៊ំគ្មានណាស់ស្អីគឺអ៊ំដើរធម្មតាធម្មតាទៅដល់មន្ទីរពេទ្យភ្លាមសម្បីតែពេទ្យហ្នឹងក៏មិនច្រាមមកអ៊ំផងចូលមើលជំងឺអ៊ំហ្នឹងមានសំខាន់មើលជំងឺអ៊ំថាតិចតាមមួយឆ្នាំកន្លះអ៊ំអាចធ្វើយល់ឡាបានតិចបំផុតទៅដល់អញ្ចឹងប៉ែតគាត់គិតមិនបើដល់ពេលវាចាប់ផ្ដើមមើលឈ្មោះអ៊ំហើយវាមិនមើលក្នុងកុំព្យូទ័រគេមើលក្នុងកុំព្យូទ័របាទដល់គេមើលក្នុងកុំព្យូទ័រហ្នឹងអ៊ំឲ្យមកខែមុនវាភ្ញាក់បាទដល់ហ្នឹងអ៊ំមកខែមុនមិនអ៊ំឡើងរួចគេឃើញអ៊ំឡើងធម្មតាអ៊ំមានអរុញការទៅទីពេទ្យគឺអូពីសែងដល់ហើយចូលរំទីពេទ្យគឺកៅអីរុញរហូតបាទអ៊ំបាទហ្នឹងហើយអូចឹងធ្វើឲ្យមានការភ្ញាក់ផ្អើលទៅដល់លោកដុកទ័របាទក៏ដូចជាប៉ែតនៅទីនោះថាលឿនពេកទៀតណាបាទគេភ្ញាក់ផ្អើលប៉ែតងល់អញ្ចឹងតាមការបកស្រាយរបស់លោកអ៊ំធ្វើឲ្យខ្ញុំក៏មានការភ្ញាក់ផ្អើលដែរព្រោះកន្លងមកខ្ញុំក៏បានជាបាលទៅលើទៅជួបបាទជាមួយអ្នកជំនួយដោយលោកអ៊ំណាហើយក៏ជឿយកទៅប្រើប្រាស់បាទមានអាការៈប្រែប្រួលធូរស្រាលប៉ុន្តែវាមានពេលវេលាយូរដែរតែសម្រាប់លោកអ៊ំលឿនបាទលឿនមែនតើហើយលោកអ៊ំបាននិយាយច្បាស់ទៀតថាពីមុននិយាយច្បាស់ហ៎អត់ទេនិយាយលោកូនតាមបានផងបាទអញ្ចឹងទស្សនិកជនរំលឹងមើលមាត់គាត់ទៅគាត់នៅមិនទាន់បានមាត់នៅទីឡើយទេណាដល់បាទរៀងនៅបាននៅនីវ៉ូមិនទាន់ស្មើវិញទេបាទអញ្ចឹងក្នុងដំណាក់កាលខ្លីលោកអ៊ំអាចបាននិយាយច្បាស់ហើយដើរបានហើយលោះដៃលើដើរស្មើអត់ទេនេះអ៊ំដៃតែលោកសុំមកដៃហ្នឹងអ៊ំនៅស្ងៀមរហូតដល់មួយខែជើងគឺថាអ៊ំមើលបើអ៊ំមើលខលមើលបាទអូអ៊ំដើរធម្មតាហ្នឹងអ៊ំសុំចេញមកក្រៅតិចមកបាទបាទបាទអរគុណដើរបាទបាទត្រង់បាទមកដើរធម្មតាឥឡូវអូល្អមែនតើបាទផ្សាយទៅពេទ្យបោះហ្នឹងបាទសុំចេញគួយវិញបាទបាទបាទអរគុណបាទជាសบายចិត្តមែនតើឃើញលោកអ៊ំមានប្រសាសន៍ហើយទស្សនិកជននឹងឃើញផ្កាដើមថាលោកអ៊ំមានស្ថានភាពនៅពីមុនយ៉ាងម៉េចបាទហើយលោកអ៊ំសូម
ចុងក្រោយតើលោកអ៊ំមានពាក្យពេចន៍អ្វីខ្លះដើម្បីផ្ដាំផ្ញើជូនបងប្អូននៅក្នុងសិល្បៈជើងចាស់សិល្បករខាងតន្ត្រីក៏ដូចជាបងប្អូនទូទាំងព្រះរាជាណាចក្រកម្ពុជាដែលមានបញ្ហាដោយលោកអ៊ំណាបាទអញ្ចឹងលោកអ៊ំមានពាក្យពេចន៍អ្វីខ្លះដែរបាទផ្ដាំផ្ញើជាដំបូងអ៊ំសូមអរគុណដល់ឆ្នាំនេះបើប្រសិទ្ធភាពឆ្នាំនេះខ្លាំងហួសការស្មានសិទ្ធិរបស់វាអ៊ំមានពុំមកច្រើនណាស់ហើយដែលលេងភ្លេងជាមួយអ៊ំធ្លាក់ខ្លួនឈឺគឺស្លាប់បញ្ញាខ្លួនរហូតពីច្រើនហើយដល់ខាក៏ស្លាប់បាត់បង់ជីវិតទៅបាទដល់ហើយអ៊ំក៏គ្មានសង្ឃឹមដែរដំបូងដល់ចាប់ដើមប្រើឆ្នាំក្នុងរយៈពេលតែមួយទឹកដំបូងអ៊ំចាប់ដើមបំផ្លាញអាចជើងមកអ៊ំឃើញសិទ្ធិខ្លាំងអ៊ំចាប់ដើមប្រើវាជាប់រហូតបាទបាទបាទរហូតដល់សិទ្ធិនេះគ្រប់បែបថៃថាមិនជឿថាអ៊ំដើរបានបាទបាទនឹងហ្នឹងព្រោះកម្រាស់ឈាមយើងវាកក់ក្រាស់ពេកបាទបាទអរគុណបាទអញ្ចឹងជាចុងក្រោយនេះក៏ខ្ញុំក៏សូមអរគុណនៅលោកអ៊ំដែលផ្ដល់កិត្តិយសបាទឲ្យខ្ញុំបាទចូលមកជាលោកអ៊ំផ្ទាល់ហើយលោកអ៊ំវិញដំបូងខ្ញុំបាត់បានបញ្ជាក់ពីលំនៅឋានអាស័យឋានណាណាលោកអ៊ំអាចបញ្ជាក់បានទេលោកអ៊ំពីឈ្មោះលោកអ៊ំម្ដងទៀតពីអាស័យឋានលោកអ៊ំនោះនៅបច្ចុប្បន្ននេះបាទទូសិស្សនិស្សិតបាទជ័យអ៊ំឈ្មោះនៅដារិទ្ធនៅដារិទ្ធបាទគឺរបររស់ស៊ីនេះគឺការងារនេះគឺតន្ត្រីកបាទបាទបាទប្រចាំនៅបបៃបាយ័នហ្នឹងបាទបាទបាទបច្ចុប្បន្ននៅបច្ចុប្បន្នអ៊ំនៅរស់នៅភូមិមានជ័យភូមិមានជ័យបាទសង្កាត់ស្ទឹងមានជ័យសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យក្រុងភ្នំពេញបាទបាទក្រុងភ្នំពេញយើងនេះឯងបាទអញ្ចឹងថ្ងៃនេះលោកអ៊ំបានផ្ដល់កិច្ចសុភាយ៉ាងក្បោះក្បាយហើយបង្ហាញដល់ទស្សនិកជនឲ្យបានដឹងអញ្ចឹងអរគុណច្រើនមានអីទេមានតែប៉ុណ្្នឹងអរគុណបាទអរគុណដល់ខ្លួនមួយអ៊ំហើយក៏អរគុណដល់ទស្សនិកជនដែលបានតាមដាននៅឃ្លីបវីដេអូនេះបាទសូមអរគុណសូមជម្រាបលា